ចង់មកវាយហ្មងមកពីណាបងវាយធ្វើដាវាពីណាអញ្ចឹងអាអូន4នាក់ហ្នឹង4នាក់ចូលវាយអនឯងទាំងវងហ្មងអញ្ចឹងសាហាវហ៎ស្លយមកអូនអា4នាក់ចូលវាយអាអូននេះបាទជាង10នាក់ហេនិយាយមែនតើណាអូនហ្នឹងនិយាយមែនតើហ៎បាទទំរួមកទឹកគាត់គាត់ជឿខ្ញុំតាំងពីមហោស្រពមកដេញមកដេញឲ្យជេដេញជេព្រោះឲ្យទៅវាយទៀតឯងគាត់នឹងម៉ូតូបាទខ្ញុំជីចេញមកភ័យហ៎ដបងអាមកតាំងដែរពេលដបងគាត់ដេញពេលដបងគាត់ដេញបាទលោកមនការគ្រប់ជំរាបសួរប្រិមត្តទូរទស្សនិកជនកំពុងទស្សនាការផ្សាយផ្ទាល់របស់ភ័យព័ត៌មានហន្តូជាទីគោរពរាប់អានក្រុមក្មេងស្ទាវ2ក្រុមមានក្រុម79និងក្រុម98បានធ្វើសកម្មភាពវាយតបគ្នាហើយត្រូវបានកម្លាំងកាយអាល័យប្រំពន្ធកម្រិតស្រានៃស្នងការឋានគរបាលរាជធានីភ្នំពេញហើយសហការជាមួយនឹងកម្លាំងសន្តិសុខកោះពេជ្រនិងកម្លាំងសមត្ថកិច្ចមូលដ្ឋានធ្វើការបង្ក្រាបបានហើយដកហូតបដោះអសនម៉ូតូ2 4 6 7គ្រឿងនោះ2ទៀតបងនោះ2គ្រឿងទៀតទាំងអស់9ហើយខាងនេះ2 4 6 8 10 2 4 6 8 10 12 14ហើយខាងនោះ4ទៀតទាំងអស់ចិត្ត20នាក់បាទខាងនោះ4គឺក្រុមខាងនោះកៅបានចិត្ត7ទេចិត្ត9នេះកៅ8មកក្រុមខាងនេះចិត្ត9នេះកៅ8ខ្ញុំអត់តន់ដឹងច្បាស់ថាខាងណាវាយខាងណាទេតែភ្លាមភ្លាមបន្ទាប់ពីមានសកម្មភាពវាយតបគ្នានៅក្នុងបរិវេណកោះពេជ្រហ្នឹងកំឡុងកាយឡ័យប្រំពន្ធកម្រិតស្រានៃស្នងការឋាននគរបាលរាជធានីភ្នំពេញធ្វើការមកក្រាបហើយឥឡូវហ្នឹងគឺដកហូតម៉ូតូ2 4 6 8 9បាទនេះបាទមានស្រីម្នាក់ដែលគាត់ជាអ្នកជីជាមួយណាហើយឥឡូវកំពុងតែរងចាំខាងបាទរងចាំខាងឡានមកដឹកយកទៅកាយឡ័យព្រំប្រទានកម្រិតស្រាលនៃស្នងការឋាននគរបាលរាជធានីភ្នំពេញរងចាំធ្វើការតាមជំនាញបាទបាទបាទការមកក្រាបនេះធ្វើឡើងនៅវេលាម៉ោង9យប់ថ្ងៃសៅរ៍ទី5ខែមីនា2022នេះនៅចំណុចទីក្រុងកោះពេជ្រក្នុងទឹកដីសង្កាត់ទលេប្រសាខណ្ឌសង្កាមូនរាជធានីភ្នំពេញដោយកម្លាំងចម្រុះរបស់កាយឡ័យព្រំប្រទានកម្រិតស្រានៃស្នងការឋាននគរបាលរាជធានីភ្នំពេញសហការជាមួយនឹងកម្លាំងសន្តិសុខកោះពេជ្រនិងកម្លាំងសមត្ថកិច្ចមូលដ្ឋានបានធ្វើការបង្ក្រាបបាននឹងស្ទាក់ខាត់បានបាទជាបន្តបន្ទាប់បាទបាទក្រុមនេះលឺថាបាទវាយគេមុនណាហើយខាងនេះលឺថាស្រែកឲ្យខាងនេះមុនបាទក្រុមនេះគឺក្រុមរហស្សនាម79បាទខាងនេះក្រុមរហស្សនាម98បាទតែបើសិនជានៅជុំគ្នាយើងច្បាស់ជាគាត់ជារងគ្រោះដូចគ្នាអូនណាត្រូវរបួសមានមកខាងនេះត្រូវរបួសត្រូវគេយកឲ្យគេវាយមួកមួកសុវត្ថិភាពហ្នឹងផងអលាខ្លះតែយកមួកសុវត្ថិភាពវាយមូលហេតុអីគេវាយអូនឯងអូនឯងឈប់នៅកន្លែងណាមកគេវាយនៅហ្នឹងហ្មងឲ្យភ្លាមភ្លាមណាគេខាត់បានផងអលាខ្លះមានឈាមអត់អឺហឹមជាងខាងយើង14នាក់អើអូនឯងឈ្មោះអីគេឈ្មោះគេ14នាក់ឈ្មោះគេយើងមានរហស្សនាមហ៎ផាណាត់ឈ្មោះផាណាត់អាយុរហស្សនាមខក្រុមអីគេអូនខ្ញុំអត់ក្រុមអត់មានក្រុមជួយគេប្រាប់ថាក្រុម98ស្មមិនដឹងអត់ដឹងអញ្ចឹងណាដើមមួយគេណាហើយមកពីណាឯពីណាបានមកដល់ចំណុចទីតាំងខាងលើអត់ដឹងកាប់ស្មមកដើរលេងមានទេដឹងខាងណាដឹងវាយ
ខាងនោះឈ្មោះក្រុមអីគេអត់តនក្រុមអីណាគ្នាគំនុំជាមួយគ្នាអត់អត់ទេណាគ្នាណៃលបមកនេះពីនេះណាហើយកណៃមួយគ្នាទាំងអស់ហ្នឹងណាទៅទីគ្រឿងណាយកអីបាយចង់មកវាយមកទៅតាមពីណាអញ្ចឹងអាអូន4នាក់នោះ4នាក់ចូលវាយអណៃទាំងវងហ្មងអញ្ចឹងសាហាវហ៎ស្លយមកអូនអា4នាក់ចូលវាយអាអូននេះបាទជាង10នាក់ហេនិយាយមែនតើអាអូននឹងនិយាយមែនតើហ៎បាទតម្រូវគាត់និយាយខ្ញុំតាំងពីមហោស្រពមកដេញមកដេញឲ្យជេដេញជេព្រោះឲ្យទៅវាយទៀតឯងចូលម៉ូតូមកខ្ញុំទីចេញមកភ័យហីដបងមិនដឹងដែរពេលដបងគាត់ដេញពេលដបងគាត់ដេញបើໃສឲ្យមកទៀតបាទហើយខ្ញុំទីចេញទៅឲ្យគាត់ថាអើយមកមកទៅទៀតទៅទឹកដីហ្នឹងទៅពេលឲ្យគាត់ចេញមកវាយអញ្ចឹងមែនអណៃជីវៈអឺអីអត់ទេតែទៅមកដល់ដេញមករហូតហើយក៏មកដល់កន្លែងហ្នឹងក៏ណៃឈប់ម៉ូតូវាយឬក៏មិនបាទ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 ដោយសារតែកម្លាំងសមត្ថកិច្ចគាត់ប្រាប់យើងដោយសារតែខ្លាចបាទពួកគាត់អ្នកខ្លះមានវិជ្ជាមានអីចឹងណាដើម្បីបាទកុំឲ្យសួរគៀកពេកចឹងណាបាទមកអូនណាអ្នកវាយណៃមួយណាពីមកអាយខ្មៅទេមើលបងសួរតិចមើលអណៃមានរឿងអីបានទៅវាយគាត់ថាអណៃវាយគាត់មានវាយហ៎ពេលដែលគាត់មកហ្នឹងពីមុនបងគាត់ស្រែកហៅខ្ញុំគាត់ជេរខ្ញុំពួកអាមកគាត់ក្បាលអាចពួកក្បាលអាចឥឡូវចូលឆានទៅនិយាយទៅនិយាយទៅឥឡូវហ្នឹងខ្ញុំនៅឈរកន្លែងទៅទីមុខគាត់ទៅតាមវាយគាត់ណាបងដែរតាមមកទៅបាទដល់ពេលចឹងទៅគាត់គាត់ចេញមកមកនេះគាត់ចឹងអញ្ចឹងខាងខ្ញុំគោចេញមកតាមក្រោយប៉ុន្តែខ្ញុំមិនមានម្ដងទៅតាមគាត់អីទេចឹងខ្ញុំទៅថាខ្ញុំអង្គុយលេងតែកន្លែងតែកន្លែងទីនេះទីកន្លែងទីហ្នឹងអត់ទៅគាត់មកទៅគាត់គឺឲ្យវល់ទៅវិញចាំចៃដន់មកជួបខ្ញុំនៅជួបហ្នឹងអូនឯងក៏កាត់សាញវិញទៅអត់ទេបងពេលដែលគាត់វល់ទៅនឹងហ្នឹងខ្ញុំគឺថាគាត់ទៅបាទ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 ក្បាលអាចចឹងណាអូគាត់ខ្ញុំចង់សួរថាអីបានទៅវិញពួកគាត់អូតូនឹងទេអូអញ្ចឹងអត់មានត្រូវហៅខ្ញុំគួរបាក់អាចគួរឬក៏ហៅអាចអញ្ចឹងបងអូអញ្ចឹងគួរម្ដងនៃការខឹងគុំគំនុំគឺថាក្បាលអញ្ចឹងអូហៅគួរពួកខាងគាត់ដល់ប៉ុន្តែពួកគាត់ខ្លួនវិញបាទបាទមិនបានមកហៅខ្ញុំអញ្ចឹងអញ្ចឹងបាទបាទខាងខ្ញុំមានតែគុណនេះឯងបងបាទហើយបន្តមកទៀតអមូលហេតុអីបានចឹងឯងទៅវាយលើគេពួកខាងគាត់គាត់ចូលមកគាត់ចូលមកជួយមូលប៉ុន្តែពួកគាត់ខាងគាត់ច្រើនពេកអញ្ចឹងបងច្រើនណាស់ច្រើនវាយមុនហ្មងអត់មានថាវាយមុនទៅថាតូចមកមកចាប់ពេលខ្លួនឯងបងអូការពេលខ្លួនទេការពេលខ្លួនវាយតែដងហើយខ្ញុំប្រាប់ថាក្រុមកាយ8ស្រួលថាដេញមកពីខាងស៊ីតហោហើយខាងមហោស្រប់វិញនេះនៅខាងអត់មានបានដេញគេអត់ចុះអត់មានបានដេញទេបងគាត់ថាពួកខាងគាត់ខោអីពួកខាងនេះគាត់ឥឡូវបងឯងមើលនេះគាត់ប្រហែលអ្នកណាគេមកដល់កន្លែងនេះមុនណាគេមកដល់នេះមុនអាយហើយឥឡូវពេលមកដល់ហ្នឹងឲ្យឈប់ម៉ូតូនៅហើយអពូអូននេះមកពីក្រោយទីក៏មិនអូកាក់វាយអូនឯងណាគេរត់របួសខ្លះមិញអត់ឡោះហ៎ឯងសាពះគាត់ផងឯងផងគាត់ហើយយកពីមុខវាយទៀតអូលើកដៃចាពះទៀតខាងណាលើកដៃចាពះអូនអូបងស្រីអូនស្រីនេះអូចាពះពីណាគេវិញខាងនេះចាអានេះចាយរ
អូអាយឡើងមកចាអឺខ្ញុំទទួលស្គាល់ថាថាបងស្រីគាត់ថាបងមិនបាច់រឿងអីទេបាទគាត់ទៅខ្ញុំពេលហ្នឹងខ្ញុំប្រុងយឺតអាយបៃដែរប៉ុន្តែពួកខាងខាងស្រីបងបាទបាទខាងស្រីយឺតអាយខ្ញុំប្រុងបែកមកគាត់ហ្នឹងគាត់ថាខ្ញុំខ្ញុំខំនឹងសារគាត់ថាគាត់ថាអាចអូតែមិនខំបានបៃដែរឲ្យឈប់ឲ្យឈប់ទៅមើលអើយនិយាយមួយមួយទៅមកណាបាទបាទបន្តទៀតបើចឹងយើងឆ្លើយមុនអីចឹងអើសួរហើយឥឡូវកូនណាឆ្លើយអស់និយាយអស់ហ្នឹងហើយអញ្ចឹងខ្ញុំប្រុងទៅទៅទិញទីហូបវិញហ្នឹងទេទៅពេលហ្នឹងគាត់មកដល់ហ្នឹងហើយគឺគាត់វល់ហើយវល់បានទៅវិញហ្នឹងហ៎អញ្ចឹងក៏ជុំពួកខ្ញុំនៅក្នុងហ្នឹងអញ្ចឹងគាត់ថាខ្ញុំចង់ទូឯងចង់ថាហេតុអីមិនបានហៅពួកខ្ញុំពួកបាអញ្ចឹងហ៎ហ្នឹងហើយអូអាអូនណាអ្នកបោះពីបោះពីឲ្យគេមិញបោះពីមិញបោះពីអត់ណាណាណាពីឯងកណាកណាកណាលើអាយ៉ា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 អពពន់ជាមួយករណីវាយតោបគ្នានៅបរិវេណកោះពេជ្រនេះឥឡូវកំឡុងកាយឡ័យព្រមតនកម្រិតស្ដារនៃស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញបានធ្វើការបង្ក្រាបបានហើយដែលសរុបហ្នឹងគឺ18នាក់មានស្រីម្នាក់ហើយម៉ូតូ9គ្រឿងបាទអូន4នាក់នោះចូលវាយអូនខាងនេះបាទ8ដកបាទ2 10នាក់បាទនេះ4 10នាក់បាទជិះ2ម៉ូតូចូលវាយ7ម៉ូតូទៅហៅដែរអភិលាមភ្លាមកម្លាំងកាយឡ័យប្រំពំតនកម្រិតស្រាសិវលហ្នឹងគឺគាត់ប្រចាំការប្រចាំល្បាតពូនស្ទាក់ទប់ស្កាត់បាត់ល្មើសជាពិសេសបាត់ល្មើសក្រុមក្មេងស្ទាវបាទវាយតប់គ្នានិងកាប់ចាក់គ្នានេះគឺគាត់បាទចាំមើលមុខសញ្ញាអីផ្សេងផ្សេងហ្នឹងគឺបាទឃើញជាក់ស្ដែងចេញជួយអន្តរាគមខាត់បានបាទទាំងសងហាងតែម្ដងបាទហើយបន្ទាប់ពីខាត់បានហ្នឹងឥឡូវកំពុងតែរងចាំឡានមកយកបាទរងចាំឡានមកយកទៅខាងកាយឡ័យប្រពន្ធតងកម្រិតស្រានេះស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញដើម្បីរងចាំធ្វើការសាកសួរនិងចាត់វិធានការតាមជំនាញបន្តបាទពាក់ព័ន្ធជាមួយករណីនេះនៅវេលាម៉ោង9យប់ថ្ងៃទី5ខែមីនា2022នេះនៅចំណុចបរិវេណកោះពេជ្រក្នុងទឹកដីសង្កាត់ទលេវសាខណ្ឌកាមុនរាជធានីភ្នំពេញដោយតាមការសាកសួរក្រុមខាងនោះគឺក្រុមបាទ79ខាងនេះក្រុមបាក98បាក98 small បាក98 small ហើយ98ដឹងក្រុមមិនអីអត់ដឹងទេបាទនេះអ្នកទស្សនាបាទអ្នកទស្សនាបាទអានេះសមាជិកនឹងខាងនេះ